ជាលឹងផងអីសំណោកស្នោកអីហ៎មានរឿងអីនេះអញកំពុងខូចចិត្តអញជិតចាប់ខ្លួនចិត្តខ្លាំងណាស់ដល់នេះសង្សារអញគេកំពុងតែមានប្រុសថ្មីក្បត់អញហើយហើយមានដឹងទេសង្ស័យក្បត់ចិត្តហើយក្បត់ពីកាលអ្នកអញយល់ដឹងបើសិនមិនលោដាក់ស្រាក្លុកអាកៅធំមកអញផឹកកំដរពូម៉ាក់ឯងហើយពូម៉ាក់ឯងដឹងទេអាថោកណាស់តែដើមសង្សារពូម៉ាក់ឯងអញដឹងតើអញឃើញគេមិនបានអញឈឺចាប់អាយុលេប្រាប់ឯងមកអាថោកមិនណាហ៎ចាំឯងជួយពូម៉ាក់អញដឹងកន្លងមកមាននឹងអីក៏អាចជួយអញបានដែរតែរឿងមួយនេះហើយជួយអញមិនបានចិត្តខ្លាចខាតមិនក៏ជួយមិនបានណាពូម៉ាក់ឯងដឹងហើយតើពេលពូម៉ាក់មានរឿងគូគ្នាជួយរាល់លើកហ្នឹងលើប្រាប់មកអាថោកមួយណាប្រាប់មកហើយជួយមិនបានមិនក៏ជួយមិនបានណានេះសង្សារអញអាយជួយអញបានអត់ហ៎សង្ស័យអើជួយអត់បានមែនលើកោបាយនិយាយឲ្យធ្វើបានអាយកុំនិយាយដូចជានឹងផងដូចជានឹងផង